ពោចប្រាំពោខ្ញុំញៀតពេលប្រុសហើយនេះគ្រូទឹកប្រៃលោកចាំនៅនឹងសង់រុក្ខវ័នញញុំនៅស្ថិតនៅក្នុងប្រៃសង់រុក្ខវ័នលោកចាំជ្រូកឡៅអូអូតោះឡាបញ្ញាមកបញ្ញាចំណាចង់ដាក់ដាក់ទៅណាចាទៅតោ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 អើអើអេកូននេះចូលហ្នឹងអើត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 ើចំសារជាតិបងសត្វព្រៃអញ្ចឹងមែនហ៎មើលមើលកូននេះទៅចូលរត់ដេញផ្លាត់ត្រង់ហ៎យកឈ្មោះទៀតណាចំមកជុព្រៃយោវាមកវាផ្សេងស្មានកោក្របមានឆ្ងាញ់គេអើយមើលតើនេះអឺយោតបាក់ដៃអើណាបាក់ដៃអំទៅយោយេកុំតបាក់អើមេមើលដល់ខោលូដៃចាំពឹបតបាក់ក្រឹបគឺយ៉ាងណាគេដល់ថ្ងៃបន់ហើយហីមានខានផាត់ទៀតមកមករោជូកណាអ្នកមកបន់ទៅយ៉ាយ៉ាយ៉ាតាមមកទីវិញជូកដល់ចូលយប់ឡើងទៅទៅល្បាតឯមុខណាគេទៅល្បាតឯមុខណាតដេកដេកយកទូរស័ព្ទទៅល្បាតចុះឯនេះអត់មានអ៊ីនធឺណិតទេណាណាចូលហើយប្រើប៉ុណ្ណឹងយីប្រើសេខាត់នេះកើតសេខាត់នេះមានអាកន្លែងមកចូលអឺហ៎ហើយបកគោកឡើងណោះអងហ៊ួនតើណោះទៅរកអាកន្លែងសេវាហ៎ចាប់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 តែបើវាស៊ីស្រូបបុលអស់លឿនហើយវាជន់ផងវាអីផងមែនទេណាតូចអូទៅហត់បីណនទៅលោកអង្គហ៊ុនតោះតណាទៅក្នុងតលបាត់យើងទៅក្នុងត្រអីគុំគុំ
ចុំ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 មិនខ្លាំងម៉ែអស់បាយអស់បាយអញ្ចឹងបណ្ដោយนี่ลาตะแหน่มันมาเริ่มเชื่อเนี่ยมันตายเลยพวกมันเชื่อมันรู้มันรู้หรอกต้องไปบอกกูปอกปานอะไรมาขึ้นมาขึ้นมาขึ้นมาตรงตรงเตี้ยจะจังหักหมาจมเสียสารเทียดสั่นអរិជ្រួតណាគាត់ទៅយយយយយយចុះហត់មកអត់បាយទេគេណែណាអត់បាយប្រូរិនគ្នាតោះយកមកសិនមកអូពីដាក់កូនណប់គេគេអត់ឲ្យបាយហូបអីហាត់ដៃណាស់ព្រៃឈ្មោះអញយោអហានដែរបាយបាយទីចាំទៅដល់ហើយបាទមានយយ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 ទៅបោមកមកមកយយយយអូទៅយយយយយទៅអាយ៉ាតែចោលយោមកទៅអហើយដេតើយូយូយូខ្លាំងយូពីថាខ្លាំងមករោមវាមកកញ្ញាងូយូអត់ទេញ៉ាំញ៉ោមិនដាក់សាប់ប្រៃសាប់ជ្រូកជុកប្រៃអ្នកខ្លះខាជ្រុកប្រលខុសគ្នាមែនបងប្រៃជុកប្រៃជុកប្រលអត់ដឹងទេជើងបួនទៅគ្នាចំមោះមួយភ្នែកពីរមាត់មួយទៅគ្នាមែនទេយីកូនឯងជើងផ្លាយហ្នឹងសក់សឹកបាត់បានណាកាអេសការនោមនោមមកនេះតែកាត់បើកឡានខ្ញុំនោះកាត់ដើរតាមគ្រូកាត់ដើរតាមអេសការទូនេះគេឲ្យនេះចង់ថតបើកអូចេះបើកអេសការតោះតណោះតណាយតណាយនៅក្រុមលុបតោះទៅវិញតើហូរឲ្យឡង់ហក់មកយោច្រើនមកបងតែច្រើនអូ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 យោឡងមកហើយអូហក់ចេញមកបានហ្នឹងធ្វើម៉េចហ្នឹង
ូលក្នុងនេះវិញលូវិញប៉ណ្ណេលូហក់ផុតណាហក់ផុតហ្នឹងឯងលូហ្នឹងមើលជើងជ្រូកអមមើលជើងជ្រូកវាវិញវិញលូអីកំដាក់ត្រង់វិញនេះទៀតជុំវិញទៅមុខមកស្ទុំផ្លុតជើងវាវិញវិញហ្នឹងដូចអូអត់អូអត់ដឹងកលវុននោះអូណាអូណាអូតាំងពីកណាប៊ុនមក5 3 4ដងថ្ងៃមក2ដងហ្នឹងថ្ងៃនេះមកទាំងអស់អង្គហ្នឹងចាតថ្ងៃប៉ុនថ្ងៃទី1ទី2មកទាំងពួកគាត់ញ៉ាំមកឲ្យស្ពតកាគេដល់មិនធ្វើសរុបនេះថ្ងៃនេះមិនមកធ្វើហើយកាត់ស្មៅកាត់អីថែមបោះសាមណាបងគេរៀបចំតាណាប៉ុនអញពីចុះអីមុខឯនេះហ៎ពូនងាយចម្រើនពោញាតិញោមឲ្យបនអឺបនខួបប្រៃសង់រកវ័នអភិរិយដោយប្រមេគុណខេតឧត្តមមានជ័យព្រះអង្គប៊ុនសលួតក៏នឹងពីមុនខ្លាំងខ្លាំងតណាអស់លបីខ្លាំងខ្លាំងស្រឹកអស់ណាមកយ៉ាបែជំនាញដើរព្រៃនឹងដើរព្រៃគេភ្ជុងគេអីស្រឹកអស់ដឹងសើវៀនលោកមិនសឹងមិនមកព្រៃលោករៀនច្រើនទៅបុលឡាឡូក៏មិនបានដឹងភូមិសាស្ត្រព្រៃច្រើនឡើងលោកមុនមក